ជុសំឡេងប្រសង់ឯករាជ្យផ្សាយចេញពីរាជធានីភ្នំពេញជាវិទ្យុផ្សាយនៅព័ត៌មានពិតមិនលំអៀងនិងផ្ដល់នៅពុទ្ធិខ្ញុំប្រកាសណាសមាភិបភិក្ខុឋានៈធម្មោសូមនមស្ការស្វាគមន៍ចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំព្រះករុណាអាត្មាភិបភិក្ខុច័ន្ទសេរីសូមនមស្ការស្វាគមន៍ចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមប្រិយមិត្តបងប្អូនបណ្ដាញសង្គម Facebook ក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទខ្ញុំប្រកាសណាខ្ញុំបាទឡានសាឡាងក៏សូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈនិងជម្រាបសួរស្វាគមន៍ដល់បងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំប្រកាសណាខ្ញុំបាទសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃប្រហ័ស600ខែវិសាខឆ្នាំមមេស័កពុទ្ធសករាជ2559ត្រូវនៅថ្ងៃទី7ខែឧសភាគ្រិស្តសករាជ2015បាទជាបន្តទៅនេះសូមស្ដាប់ព័ត៌មានប្រចាំថ្ងៃស្នើក្រសួងការងារដកប្រាក់ធានារបស់ក្រុមហ៊ុន Rai Nature និងក្រុមហ៊ុន Century មកសងពលកររងគ្រោះដែលបានបង់ទៅឲ្យក្រុមហ៊ុនកាលពីកន្លងទៅអ្នកនាំពាក្យក្រសួងការបរទេសប្រតិកម្មឆ្លើយតបទៅនឹងអ្នករិះគន់ពីករណីពលរដ្ឋខ្មែរដាំដំណាំត្រូវបានអាជ្ញាធរយួនបាញ់ថ្នាំពុលកម្ពុជានឹងទទួលជំនួយឥតសំណងពីរដ្ឋាភិបាលជប៉ុនចំនួន 3284 លានយេនសម្រាប់អនុវត្តគម្រោង2នៅកម្ពុជាសត្វលោកគឺចិត្តនេះឯងហើយជាអ្នកដឹកនាំបាទថានឹងមានអត្ថន័យយ៉ាងណានោះសូមលោកអ្នកស្ដាប់ទាំងអស់រងចាំស្ដាប់នៅការផ្សាយនាចំកម្មវិធីនារាត្រីនេះបន្តទៅនេះខ្ញុំបាទឡាប់សាឡាងសូមជូនព័ត៌មានពិស្ដាបន្ទាប់ពីមានពាក្យបណ្ដឹងពីជនរងគ្រោះចំនួន201នាក់មកពីគ្រប់បណ្ដាខេត្តរាជធានីដែលក្រុមហ៊ុន Rai Nature និងក្រុមហ៊ុន Century ជ្រើសរើសនាំពលករទៅធ្វើការផ្នែកកសិកម្មឧស្សាហកម្មនិងសំណង់នៅប្រទេសជប៉ុនដោយតម្រូវឲ្យពួកគាត់ធ្វើការបង់ប្រាក់ជាមុនក្នុងម្នាក់$400សហរដ្ឋអាមេរិកនៅថ្ងៃទី7ខែឧសភាឆ្នាំ2015នេះសមាគមអាត6បានធ្វើសន្និសីទសារព័ត៌មានមួយដើម្បីផ្ញើសារនិងទាមទារឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈធ្វើការដកប្រាក់ធានារបស់ក្រុមហ៊ុនទាំងពីរមកសងពលកររងគ្រោះនៅប្រាក់ដែលបានបង់ទៅឲ្យក្រុមហ៊ុនទាំងពីរកាលពីកន្លងទៅឲ្យបានឆាប់ជាទីបំផុតដោយមិនត្រូវរងចាំយូរបន្តទៅទៀតនោះទេចំពោះទី2តុលាការនិងក្រសួងមានសមត្ថកិច្ចត្រូវទៅស្វែងរកចាប់ជនឆបោកជាអ្នកទទួលខុសត្រូវនៃក្រុមហ៊ុនទាំងពីរនេះមកផ្ដន្ទាទោសតាមច្បាប់ឲ្យបានម៉ឺងម៉ាត់បំផុតដោយមិនត្រូវទុកឲ្យជនឆបោកទាំងនេះរួចខ្លួនស្រួលនោះទេជាមួយគ្នានេះលោកធុនសារាយនាយកប្រតិបត្តិនៃសមាគមអាត6បានថ្លែងឲ្យដឹងថាការស្នើឲ្យក្រសួងធ្វើការដកប្រាក់ធានារបស់ក្រុមហ៊ុនទាំងពីរមកសងពលកររងគ្រោះនៅប្រាក់ដែលបានបង់ទៅឲ្យក្រុមហ៊ុនទាំងពីរកាលពីកន្លងទៅនេះដោយសារតែបញ្ហាជីវភាពរបស់ពលករកំពុងជួបប្រទះនៅភាពខ្វះខាតខ្លាំងចំណែកបញ្ហាដែលធំជាងនេះទៅទៀតនោះពួកគេមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការសងប្រាក់ទៅម្ចាស់បំណុលអញ្ចឹងខ្ញុំសូមស្នើនៅក្នុងសន្និសីទសារព័ត៌មាននេះសូមឲ្យក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈធ្វើការដកប្រាក់ធានារបស់ក្រុមហ៊ុនព្រោះថាក្រុមហ៊ុននីមួយៗមុននឹងចុះបញ្ជីនៅក្រសួងបានតម្កល់ប្រាក់$10,000នៅក្នុងធនាគារដើម្បីទុកសម្រាប់ឲ្យមានបញ្ហានឹងកើតឡើងត្រូវតែក្រសួងនឹងអាចមានសិទ្ធិដកយកប្រាក់នឹងដើម្បីមកដោះស្រាយបញ្ហាដែលកើតមានដែលក្រុមហ៊ុនបានបង្កបាទគេហៅថាប្រាក់តម្កល់បាទដូច្នេះយើងសូមឲ្យក្រសួងនឹងមេត្តាធ្វើយ៉ាងណាបញ្ញាយកប្រាក់តម្កល់នេះដើម្បីយកមកសងដល់ជនរងគ្រោះរបស់យើងទាំងអស់បាទទាំងអស់នៅតម្លៃដែលគាត់បានបង់ជូនទៅក្រុមហ៊ុនមិនត្រូវចេះតែអូសបន្លាយតទៅទៀតទេបាទតែអូសបន្លាយទៅទៀតគាត់នឹងមកមានបញ្ហាជួបលំបាកនៅបញ្ហាជីវភាពរស់នៅហើយគាត់នឹងប្រឈមនឹងការដែលគ្មានលុយសងទៅអ្នកដែលម្ចាស់បំណុលនៅក្នុងការប្រាក់ខួសអញ្ចឹងគាត់នឹងអាចប្រឈមនឹងការបាត់បង់ដីនៅផ្ទះរបស់គាត់ទន្ទឹមនឹងនេះនាយកប្រតិបត្តិសមាគមអាត6លោកធុនសារាយក៏បានស្នើឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅពេលដែលបានចេញអាជ្ញាប័ណ្ណទៅឲ្យក្រុមហ៊ុនឯកជននិងមណ្ឌលផ្សេងៗហើយនោះ
ត្រូវមានការតាមដាននិងត្រួតពិនិត្យឲ្យបានទៀងទាត់ក្នុងការទប់ស្កាត់ឲ្យបានទាន់ពេលវេលាជៀសវាងការបង្កឲ្យមានការឆោបបោកប្រជាពលរដ្ឋខ្មែរទៅថ្ងៃក្រោយទៀតសូមឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈធ្វើការត្រួតពិនិត្យឲ្យបានទៀងទាត់មិនមែនចេញអាជ្ញាប័ណ្ណឲ្យគេឲ្យគេទៅធ្វើអីច្រើនចិត្តបានទេយើងត្រូវទៅតាមឃ្លាំមើលត្រួតពិនិត្យឲ្យបានទៀងទាត់លើសកម្មភាពរបស់ក្រុមហ៊ុនទាំងនោះឲ្យបានមកចត់ដើម្បីទប់ស្កាត់ឲ្យបានទាន់ពេលវេលានៅក្រុមហ៊ុនណាដែលបានទទួលអាជ្ញាប័ណ្ណពីក្រសួងហើយទៅធ្វើអំពើផ្ដេសផ្ដាស់ឲ្យបានទាន់ពេលវេលាកុំឲ្យទុកបណ្ដោយអញ្ចឹងយូរពេកជាបន្ថែមទៀតលោកបានស្នើទៅដល់ក្រសួងព័ត៌មានដែលកន្លងមកតែងតែអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនមានអាជ្ញាប័ណ្ណធ្វើការផ្សព្វផ្សាយព័ត៌មានតាមតែអំពើចិត្តនោះក្រសួងត្រូវសាកសួរព័ត៌មានឲ្យបានច្បាស់លាស់ជាមុនសិនជាពិសេសត្រូវមានកិច្ចសន្យាទទួលពលករពីក្រុមហ៊ុននៅប្រទេសដែលចង់បានពលករជាមុនសិនជុំវិញបញ្ហានេះប្រធានសិទ្ធិការងារនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកមួនដុល្លារបានបញ្យល់ថាដើម្បីឲ្យការទៅបម្រើការងារនៅក្រៅប្រទេសមានភាពងាយស្រួលរដ្ឋត្រូវមានបទដ្ឋានគតិយុត្តដោយតម្រូវឲ្យប្រជាពលរដ្ឋរបស់ខ្លួនត្រូវកំណត់ទៅលើការចំណាយប៉ុន្មានដើម្បីបានទៅបម្រើការងារនៅក្រៅប្រទេសចំណែកមួយទៀតនោះរដ្ឋត្រូវមានការដាក់កំណត់ពេលវេលាឲ្យបានច្បាស់លាស់ជាមួយនឹងក្រុមហ៊ុនឯកជនទាំងនោះថាតើរយៈពេលប៉ុន្មានទើបពលរដ្ឋអាចចេញទៅបម្រើការងារនៅក្រៅប្រទេសបានរដ្ឋគួរពិចារណាឡើងវិញពាក់ព័ន្ធនឹងរឿងដាក់តម្រូវឲ្យជាសាធារណៈតែម្ដងថាតើដើម្បីឲ្យបានការងារទៅក្រៅប្រទេសនោះតើពលរដ្ឋនោះគួរតែចំណាយប្រមាណពាក់ព័ន្ធនឹងលិខិតបទដ្ឋានគតិយុត្តផ្សេងៗមានថាលិខិតផ្លូវច្បាប់ផ្សេងៗរួមជាមួយនឹងប៉ាសពតផងវាជាបញ្ជីតែម្ដងដែរហើយបញ្ជីតើគួរតែឲ្យពលករនឹងរងចាំរយៈពេលប្រមាណយ៉ាងយូរបំផុតកុំឲ្យគាត់យូរពេកកាលណាគាត់រងចាំយូរពេកគាត់ទៅប្រាក់លុយកាន់តែច្រើនព្រោះលុយនោះវាមានកូនណាមានការណាទន្ទឹមនឹងនេះប្រធានសិទ្ធិការងារនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកនេះបានស្នើសុំឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគួរណាតែមានការត្រួតពិនិត្យឲ្យបានច្បាស់លាស់ទៅលើក្រុមហ៊ុនឯកជនដែលទទួលបានអាជ្ញាប័ណ្ណពីក្រសួងឲ្យបានហ្មត់ចត់ដើម្បីកុំឲ្យមានការរងគ្រោះបន្តទៅទៀតចំពោះពលរដ្ឋខ្មែរពីព្រោះកន្លងមកក្រុមហ៊ុនមួយចំនួនហាក់ដូចមិនបានគោរពច្បាប់ត្រឹមត្រូវនោះទេនឹងមើលទៅហាក់ដូចជាលក់ពលករខ្មែរអញ្ចឹងដែរបើតាមតួលេខរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានក្រុមហ៊ុនដែលបានចុះបញ្ជីចំនួន60ដែលមានសិទ្ធិនាំពលករទៅធ្វើការនៅក្រៅប្រទេសដូចជាប្រទេសថៃប្រទេសម៉ាឡេស៊ីប្រទេសសិង្ហបុរីនិងកូរ៉េខាងត្បូងនិងប្រទេសជប៉ុនជាដើមប៉ុន្តែក្នុងនោះមានក្រុមហ៊ុនខ្លះបានប្រើប្រាស់អាជ្ញាប័ណ្ណនេះទៅបោកប្រាស់យកប្រាក់ពីប្រជាពលរដ្ឋជាច្រើនរយនាក់រួចទម្លាក់ផ្លាកក្រុមហ៊ុនចោលមិនគោរពតាមអ្វីដែលបានសន្យារបស់ខ្លួនក្នុងការរកការងារធ្វើឲ្យប្រជាពលរដ្ឋដែលបានបង់ប្រាក់ទាំងនេះទេខ្ញុំប្រកាសថាខ្ញុំបានឡានសាឡាងវិទ្យុសំឡេងប្រសង់ឯករាជ្យភ្នំពេញបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចំពោះអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជានោះនៅថ្ងៃនេះបានប្រតិកម្មឆ្លើយតបទៅនឹងអ្នករិះគន់ពីករណីពលរដ្ឋខ្មែរដាំដំណាំត្រូវបានអាជ្ញាធរយួនបាញ់ថ្នាំបំពុលសម្រាប់ការពីពេលថ្មីៗនេះបាទអ្នកនាំពាក្យរូបនេះក៏បានលើកឡើងថាអ្នកទាំងនោះមានការយល់ដឹងតិចតួចស្ដួយស្ដាងណាស់ពីបញ្ហាព្រំដែនកម្ពុជារូបលោកក៏បានស្នើឲ្យអ្នកទាំងនោះធ្វើការសិក្សារៀនសូត្របន្ថែមទៀតដើម្បីឲ្យដឹងពីការពិតបាទលោកហេងស្រស់មានសេចក្តីរាយការណ៍ពិស្ដារជូនលោកអ្នកស្ដាប់អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកគុយគួងបានចេញលិខិតមួយបកស្រាយអំពីបញ្ហាដែលប្រជាពលរដ្ឋខ្មែរដាំដំណាំចូលដីវៀតណាមលិខិតចុះផ្សាយនៅថ្ងៃទី6ខែឧសភាឆ្នាំ2015នេះបានឲ្យដឹងថាមានអ្នកខ្លះបានសរសេរផ្សព្វផ្សាយតាមបណ្ដាញព័ត៌មានរួមទាំងវិទ្យុ VOD សម្លេងប្រជាធិបតេយ្យអំពីកម្លាំងសមត្ថកិច្ចវៀតណាមបានដឹកនាំពលរដ្ឋរបស់ខ្លួនចុះធ្វើសកម្មភាពបាញ់ថ្នាំបំពុលបំផ្លាញដំណាំរបស់កសិករខ្មែរកាលពីថ្ងៃទី9ខែមេសាឆ្នាំ2015កន្លងទៅនៅភូមិជើងឃុំជាំស្រុកមិមុតខេត្តត្បូងឃ្មុំអ្នកនាំពាក្យរូបនេះបានលើកឡើងថាអ្នកទាំងនោះមានការយល់ដឹងស្ដួយស្ដាងណាស់ពីបញ្ហាព្រំដែនកម្ពុជារូបលោកក៏បានស្នើឲ្យអ្នកទាំងនោះសូមធ្វើការសិក្សារៀនសូត្របន្ថែមទៀតដើម្បីឲ្យដឹងការពិតបញ្ហាកម្លាំងសមត្ថកិច្ចវៀតណាមបានដឹកនាំពលរដ្ឋរបស់ខ្លួនធ្វើសកម្មភាពបាញ់ថ្នាំពុលបំផ្លាញដំណាំរបស់កសិករខ្មែរនៅភូមិជើងឃុំជាំស្រុកមិមុតខេត្តត្បូងឃ្មុំដែលតំណាងរាស្ត្រនិងជាសមាជិកព្រឹទ្ធសភាគណៈបកសង្គ្រោះជាតិបានលើកឡើងនោះគឺគណៈកម្មាធិការចម្រុះទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាវៀតណាមបានស្រុះស្រួលគ្នាអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរដាំដំណាំចំនួន100ហិកតាក្នុងដីវៀតណាម
លោកក៏បានបញ្ជាក់ដែរថាថ្មីនេះប្រជាពលរដ្ឋខ្មែរបានដាំដំណាំចំនួន 16.6 ហិកតាក្នុងដីវៀតណាមហួសពីតំបន់ 100 ហិកតាដែលគណៈកម្មាធិការចម្រុះទទួលបន្ទុកកិច្ចការព្រំដែនកម្ពុជាវៀតណាមបានឯកភាពគ្នាទុកឲ្យប្រជាពលរដ្ឋខ្មែរដាំដំណាំការចេញមកប្រតិកម្មរបស់អ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងធ្វើឡើងបន្ទាប់ពីតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រឆាំងបានចុះទៅពិនិត្យពីស្ថានភាពនៅតំបន់ដីដាំដំណាំរបស់ប្រជាពលរដ្ឋផ្ទាល់ហើយតំណាងរាស្ត្រនិងសមាជិកព្រឹទ្ធសភាទាំងនោះក៏បានដាក់ពាក្យស្នើទៅលោករដ្ឋមន្ត្រីការបរទេសលោកហៅណាំហុងតាមរយៈប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីជួយធ្វើអន្តរាគមន៍ដោះស្រាយពីករណីខាងលើក្នុងនោះក៏មានការរិះគន់យ៉ាងចាស់ដៃមិនសំចៃមាត់ពីសំណាក់មហាជនអ្នកនិយមលេងបណ្ដាញសង្គម Facebook នឹងបានធ្វើឲ្យអ្នកនាំពាក្យក្រសួងការបរទេសរូបនេះចេញមុខបកស្រាយឆ្លើយតបសារជាថ្មីពាក់ព័ន្ធទៅលើមតិរិះគន់របស់មហាជនដោយបានលើកឡើងថាអ្នកដែលរិះគន់នោះមានការយល់ដឹងស្រួចស្ដាងនិងមិនបានសិក្សាស្វែងយល់ឲ្យបានច្បាស់លាស់ពីបញ្ហាព្រំដែនយោងទៅលើទំព័រ Facebook របស់តំណាងរាស្ត្របកប្រឆាំងប្រចាំមណ្ឌលខេត្តសៀមរាបលោកអំសំអាតបានសរសេរលើកឡើងឲ្យដឹងថារូបលោកនិងលោកម៉ៅមនីវ៉ាន់នឹងពិភាក្សាជាមួយថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិថាតើយើងតំណាងរាស្ត្រយ៉ាងតិច30រូបតាមមាត្រា98ថ្មីនៃរដ្ឋធម្មនុញ្ញធ្វើញត្តិបន្ទោសលោកហៅណាំហុងរួចបោះឆ្នោតទម្លាក់ក្នុងសភាឬក៏គ្រាន់តែបោះហៅលោកហៅណាំហុងនិងលោកវ៉ាន់គីមហុងមកបំភ្លឺក្នុងសភាពេញអង្គពីបញ្ហាថាពលរដ្ឋខ្មែរដាំដំណាំចូលដីយួននិងភូមិកំណើតលោកហេងសំរិនស្ថិតក្នុងដីយួនដែលត្រូវដោះដូរភូមិខ្មែរ2ទៀតទៅឲ្យយួននិងការដោះដូរភូមិខ្មែរជាច្រើនទៀតតាមព្រំដែនទៅឲ្យយួនដែលយួនចោទថាភូមិខ្មែរទាំងនោះស្ថិតក្នុងដីយួនលោកសរសេរបន្ថែមទៀតថាការសម្រេចយ៉ាងណាមួយនោះវាអាស្រ័យទៅលើថ្នាក់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិជុំវិញបញ្ហានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកកែមលីបានលើកឡើងថាខ្មែរយើងនឹងនៅតែបន្តការបាត់បង់ទឹកដីទៀតបើសិនជាមន្ត្រីខ្មែរនៅតែកាន់ជើងបរទេសបែបនេះមិនតែប៉ុណ្ណោះលោកបានសម្ដែងនឹងការសោកស្ដាយដែលរដ្ឋាភិបាលមួយមិនបានព្យាយាមជួយពលរដ្ឋរបស់ខ្លួនបែបដែលជាជនរងគ្រោះនិងបែបជាព្យាយាមការពារបរទេសទៅវិញលោកក៏បានបញ្ជាក់ថាការដែលមន្ត្រីខ្មែរគាត់ការពារលើជនបរទេសបែបនេះមិនដឹងថាគាត់ជារដ្ឋមន្ត្រីខ្មែរឬជាមន្ត្រីរបស់បរទេសនោះទេលោកបានបន្តថាដើម្បីឲ្យបញ្ហានឹងអាចដោះស្រាយបានជ្រះស្រឡះជាទូទៅខ្មែរយើងបើសិនជាមាននយោបាយទីមួយគឺគាត់អាចរៀបចំផ្លូវទៅสู่ហេតុការណ៍រចនាសម្ព័ន្ធប្រព័ន្ធតាមព្រំដែននឹងឲ្យបានល្អទាំងព្រំដែនថៃទាំងព្រំដែនវៀតណាមគឺថៃគឺធ្វើព្រំដែនផ្លូវខ្មៅផ្លូវក្រហមអីហ្នឹងគឺការពីបានអាហ្នឹងមួយណាទីភាពមិនច្បាស់លាស់របៀបនេះយើងមិនអាចចរចាត្រូវរកគ្នាក្នុងលក្ខណៈគ្រាភាគីទាំងពីវិបុវៀតណាមប្រទេសធំចឹងយើងត្រូវតែបន្តគ្នាយើងរៀបឯកសារទាំងឡាយហើយបណ្ដឹងទៅភាគីតែប្រៃភាគីឬក៏បពុភាគីឬក៏យន្តការអន្តរជាតិតែម្ដងដើម្បីឲ្យគេដោះស្រាយឲ្យគេរៀបចំតាមផែនទីຂະຫນາດ100,000នៅក្នុងមាត្រាទី2របស់រដ្ឋធម្មនុញ្ញយើងខ្ញុំប្រកាសណាខ្ញុំបាទហេងស្រស់វុទ្ធុសំលេងប្រសង់ឯករាជ្យភ្នំពេញបាទលោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីចំពោះឧបនាយករដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាលោកខណាំហុងនឹងចុះហត្ថលេខាលើលិខិតបដូសានិងកំណត់ហេតុពិភាក្សាស្ដីពីការផ្ដល់ជំនួយឥតសំណងមួយជាមួយនឹងឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅប្រជាណាចក្រកម្ពុជាលោកយូជីកូម៉ាម៉ារ៉ូដែលមានទឹកប្រាក់ចំនួន 3,284 លានយេនរបស់រាជរដ្ឋាភិបាលជប៉ុនដល់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាចុះថ្ងៃទី 7 ខែឧសភាឆ្នាំ 2015 នេះបានឲ្យដឹងថាការផ្ដល់ជំនួយឥតសំណងរបស់រាជរដ្ឋាភិបាលជប៉ុនដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងទឹកប្រាក់ចំនួន 3,284 លានយេននេះក្នុងការអនុវត្តនៅគម្រោងនៅកម្ពុជាចំនួន 2 ដែលរួមមានមួយគម្រោងពង្រីកប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតនៅខេត្តកំពតដែលមានទឹកប្រាក់ចំនួន 2,985 លានយេន
ទី2សម្រាប់គម្រោងអាហារូបករណ៍អភិវឌ្ឍធនធានមនុស្សដែលមានទឹកប្រាក់ចំនួន299លានយេនការចុះហត្ថលេខាលើលិខិតបដូរសារនិងកំណត់ហេតុពិភាក្សាស្ដីពីការផ្ដល់ជំនួយឥតសំណងរវាងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកហ៊ុនណាំហុងនិងឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅប្រជារាជាកម្ពុជាលោកយូជីកូម៉ាម៉ារ៉ូដែលមានទឹកប្រាក់ចំនួន3284លានយេនរបស់រាជរដ្ឋាភិបាលជប៉ុនដល់រាជរដ្ឋាភិបាលកម្ពុជានេះនឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី11ខែឧសភាឆ្នាំ2015វេលាម៉ោង 9 នាទីព្រឹកនៅទីស្តីការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិការកើតមកជាមនុស្សព្រះពុទ្ធជាម្ចាស់ទ្រង់បានត្រាស់ថាជាការគំរហើយមិនតែប៉ុណ្ណោះបានកើតមកជាមនុស្សហើយមានចិត្តនិស្ស័យមិនដូចគ្នាទៀតដែលហៅថាមនុស្សឬសត្វលោកគឺសំដៅដល់បច្ចុប្បន្ននេះគឺរូបនិងនាមក្នុងនោះដែរចិត្តនេះឯងហើយជាអ្នកដឹកនាំឲ្យប្រព្រឹត្តធ្វើនៅអំពើទាំងឡាយមិនថាល្អឬអាក្រក់នឹងមានការបកស្រាយពិស្ដារដោយលោកវិមានបរិបូរណ៍ដូចតទៅនេះទង្វើការប្រព្រឹត្តរបស់សត្វលោកមានច្រើនយ៉ាងណាស់មិនថាការគិតការធ្វើការនិយាយសម្រាប់អំពីចិត្តទាំងអស់គឺចិត្តនេះឯងហើយជាអ្នកដឹកនាំកាលបើសត្វលោកបានអប់រំចិត្តទូនមានចិត្តបានល្អហើយចិត្តនោះនឹងដឹកនាំទៅរកសុខសន្តិភាពហើយការទូនមានអប់រំចិត្តបានល្អនេះក៏ជាកត្តាមួយសំខាន់ណាស់ដែលធ្វើឲ្យសង្គមជាតិរីកចម្រើនផងដែរសត្វលោកមានរូបនិងនាមឬកាយហើយនឹងចិត្តដែលជាកត្តាសំខាន់ធ្វើឲ្យជីវិតនេះប្រព្រឹត្តទៅបាននាមនិងរូបអាស្រ័យគ្នានឹងគ្នាទៅវិញទៅមកទៅស្ថិតស្ថេរទៅបានបើចិត្តមិនមានការអប់រំទូនមានទេវានឹងមានការជាឥទ្ធិពលដល់កាយការប្រព្រឹត្តមិនល្អដោយប្រការណាមួយកើតមានឡើងដែលសម្ដែងចេញមកជារូបភាពតាមផ្លូវកាយជាមួយគ្នានេះដែរព្រះបរមគ្រូនៃយើងទ្រង់ត្រាស់ថាចិត្តទេអ្នកនិយតិលោកោសត្វលោកគឺចិត្តជាអ្នកដឹកនាំតើចិត្តដឹកនាំយ៉ាងណាដូចយើងដឹងហើយថាចិត្តគឺសភាវៈដឹងអារម្មណ៍ដឹងរូបសម្លេងក្លិនរសផៅថពៈនិងធម៌អារម្មណ៍ជាទូយ៉ាងដូចអ្នកនយោបាយមិនមានការទុកចិត្តគ្នាព្រោះចិត្តបានដឹងអារម្មណ៍មិនជាទីគប់ចិត្តគឺដឹងថាមិនប្រកាន់យកនៅភាពត្រឹមត្រូវយុត្តិធម៌ដោយមានការប្រព្រឹត្តអំពើពុករលួយមានការរំលោភសិទ្ធិគ្នាទៅវិញទៅមកការជិះជាន់កេងប្រវ័ញ្ចលាក់និងលាក់ហើយមិនតែប៉ុណ្ណោះអាចនឹងឈានដល់ការប្រឡបិចដាក់គ្នានឹងទៅជាចំនួនកើតឡើងមានការប្តឹងផ្ដាល់គ្នាទៅវិញទៅមកទាំងអស់នេះក៏សុទ្ធតែត្រូវបានចិត្តជាអ្នកដឹកនាំជាមួយគ្នានេះដែរព្រះពុទ្ធជាម្ចាស់នៃយើងទ្រង់ត្រាស់បង្ហាញឲ្យឃើញផលនៃការគិតល្អថាមโนពពាំងជានីធម្មាមโนសិដ្ឋាមโนមយាមនសាចេបសន្នេនៈភាសតិវាករោតិវាតតោណੰសុខបណ្ឌវេតិឆាយាវៈអនុបាយិនីដែលប្រែថាធัวទាំងឡាយមានចិត្តជាប្រធានមានចិត្តជាធំព្រោះអ្វីសម្រេចដោយចិត្តប្រសិនបើបុគ្គលមានចិត្តល្អក៏នឹងនិយាយល្អឬធ្វើល្អដែរព្រោះសេចក្តីល្អនោះសុខរមែងជាប់ទៅតាមបុគ្គលនោះដូចជាស្រមោលអន្ទូលតាមប្រាណដូចនោះឯងទន្ទឹមគ្នានេះដែរធម្មចារបុត្រសវងបានបង្ហាញថាការថែរក្សាចិត្តនេះរឹងរិតតែបុណ្យកុសលខ្ពង់ខ្ពស់វិសេសទៅទៀតដោយសេចក្តីអត់ធន់ដោយមេត្តាដោយសារនិយធម៌ហើយតាមពិតចិត្តសន្តានរៀងខ្លួនមិនលំបាកអ្វីដល់ទៅចិត្ត2ចិត្ត3ឯណានឹងមិនលំបាកទៅរក្សាចិត្ត2ចិត្ត3នោះទេព្រោះជាចិត្តរៀងខ្លួនសមត្ថភាពផ្ទាល់ខ្លួនក្នុងការថែរក្សាចិត្តដែលមិនអាចអ្នកដទៃណាមកជួយថែរក្សាបានទេអ្នកដទៃគ្រាន់តែជាឧបការៈឲ្យកម្លាំងចិត្តគ្នាតែប៉ុណ្ណោះប៉ុន្តែសំខាន់វានៅលើរៀងខ្លួនដែលមានឆន្ទៈថែរក្សាចិត្តនោះធម្មចារបានបញ្ជាក់ថាការថែរក្សាចិត្តនេះមានប្រយោជន៍ពីព្រោះប្រភពនៃសេចក្តីទុក្ខគឺវានៅក្នុងចិត្តនោះការថែរក្សាចិត្តជាវោហារក្នុងការអប់រំចម្រើននៅកុសលធម៌លះបង់បាបអកុសលនោះឯងពាក្យថាថែរក្សាចិត្តឬក៏ពាក្យថាតម្កល់ខ្លួនដោយប្រពៃនោះគឺចិត្តនេះឯងដែលហៅថាខ្លួនតម្កល់ក្នុងសទ្ធាសិលសុតៈចាគៈនិងបញ្ញាជារួមការថែរក្សាអប់រំទូនមានចិត្តនេះក៏គឺដើម្បីឲ្យចិត្តដឹកនាំសត្វលោកទៅរកផ្លូវដែលត្រឹមត្រូវតម្កល់នៅក្នុងកុសលធម៌ឲ្យចិត្តនោះចេះខ្លាចបាបម៉ាស់បាបលះបង់អំពើអាក្រក់ការរំលោភបំពានបំបែកបំបាក់គ្នាអំពើពាលាពុករលួយគ្រប់យ៉ាងចេញពីខណ្ឌសន្តានទាញចិត្តសត្វលោកឲ្យត្រឡប់មកតាំងនៅក្នុងធម៌ល្អមានពន្លឺក្នុងការដោះស្រាយបញ្ហាជីវិតនិងសង្គមជាតិបាទខ្ញុំប្រកាសណាខ្ញុំបាទវិមានបរិបូរណ៍វិទ្យុសំឡេងព្រះសង្ឃឯករាជ្យភ្នំពេញ
រានុធរៈបងប្អូនប្រិយមិត្តអ្នកស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុសំឡេងព្រះសង្ឃឯករាជ្យនៅរាត្រីនេះចប់តែប៉ុណ្ណេះខ្ញុំប្រកាសណាខ្ញុំបាទសូមអរព្រគុណនិងអរគុណចំពោះការតាមដានយកចិត្តទុកដាក់ស្ដាប់របស់ប្រិយមិត្តសូមឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការខ្ញុំប្រកាសណាខ្ញុំបាទព្រមទាំងក្រុមការងារនៃវិទ្យុសំឡេងព្រះសង្ឃឯករាជ្យសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលា